ចឹងអរគ្នាថ្ងៃនេះខ្ញុំមានរថយន្តថ្មីចាទៅតែរៀបចំរួចទេអត់ទាន់បានធ្វើការផុសដាក់ផុសនៅក្នុងផេកទេចាសម្រាប់រថយន្តមួយគ្រឿងនេះគឺ Toyota Prusri ឆ្នាំ2014ចាពណ៌សខាងក្នុងខ្មៅឥឡូវយើងចូលមកមើលចាមកជុំហើយចាំយើងចូលទៅមើលផ្នែកខាងក្នុងរបស់រថយន្តម្ដងចាសម្រាប់រថយន្តមួយគ្រឿងនេះពិសេសមែនតើបងប្អូនទាំងអស់គ្នាចាពិសេសលើអីគេចាគីឡូម៉ៃគឺត្រឹមតែ90,000ម៉ៃទេចាឡានស្អាតចាទាំងជើងក្រោមទាំងប្លុកម៉ាស៊ីនហើយនិងគ្រឿងក្នុងគឺថ្មីបងប្អូនទាំងអស់គ្នាចាហើយអ្វីដែលពិសេសនោះចាសបុកខ្មុំស៊ីនចាខ្ញុំតនីឡានអត់កាត់តអត់ស្ងោដោពណ៌តនីឡានអត់ឆេះជូនបងចាឥឡូវយើងចូលមកមើលផ្នែកខាងក្នុងវិញម្ដងសម្រាប់ខាងក្នុងបងប្អូនទាំងអស់គ្នាចាពុកចាស្បែកស៊ីន2ម្រេចមកចាហើយឡានចាគ្រឿងក្នុងគឺនៅថ្មីចាបងអាចអញ្ជើញមកមើលផ្ទាល់បានហើយសម្រាប់ទីតាំងបងអូនគឺស្រួលរទេចានៅខាងក្រោយ Hotel Intercon ចានៅលើផ្លូវ403កែជាមួយនឹងផ្លូវ205នៅម្ដុំផ្លូវក្រោយប៉េរ៉ូស៊ីចាសម្រាប់ប្រុស option 4សម្រាប់014ណាបងប្អូនទាំងអស់គ្នាចាមកគឺមានបាស់ JBL ចាមានកៅអីចតចាកដៅកៅអីអេក្រង់ធំកាមេរ៉ាក្រោយនិយាយទៅមកមួយសែតហ្មងបងប្អូនទាំងអស់គ្នាចាមានអស់ហើយណាហើយបងមើលពុកស្បែកគេអូយនេះឡើងថ្មីហ្មងបងថ្នេស៊ីន2ម្រេចមកហ្មងឥឡូវខ្ញុំនាំបងទៅមើលចាប្លុកម៉ាស៊ីនវិញម្ដងចាសម្រាប់ប្លុកម៉ាស៊ីនណាបងចាខ្ចៅខ្ចងអីគឺនៅថ្មីចានៅស្អាតនេះបងប្លុកម៉ាស៊ីនណាបងខ្ញុំអត់មានចាម៉ាសាឬមួយក៏បាញ់ប្រេងអើលោកអីអត់ទេគឺប្លុកម៉ាស៊ីនវាលាងតែស្បូធម្មតាបើសិនជាខ្ញុំបាញ់ប្រេងបាញ់អីបងខ្ញុំមើលពេលដែលនេះទៅវាប៉ះហើយតានេះអើវាលោកហើយតានេះអត់ទេចាគឺទឹកចៃថាពាក់ព័ន្ធមួយប្លុកម៉ាស៊ីនវាគឺនៅស្អាតច្រើនហើយខ្ចៅវាក៏7ពណ៌ចាគ្រឿងក្នុងក៏ស្អាតហើយគីឡូម៉ៃក៏តិចបងប្អូនទាំងអស់គ្នាពិសេសមែនតើអញ្ចឹងសម្រាប់បងបងដែលគាត់ចាចង់មកមើលរថយន្តមកគ្រឿងនេះអាចអញ្ជើញមកមើលផ្ទាល់បាននេះបងមើលថ្នាំគេអីនេះគឺនៅស្អាតទាំងអស់បងចាអានេះថ្នាំស៊ីនម៉ៅហ្មងណាបងចាអត់មានប៉ះមុខប៉ះអីទេចាបងចង់ឃើញរូបភាពដើមឬមួយក៏ប្រវត្តិអីចាបងអាចឆាតចូលផេកឬមួយក៏ Telegram ខ្ញុំធ្វើការចាផ្ញើរូបភាពហើយនឹងលេខទូរជូនបងមែនបងចង់ឆែកខ្លួនឯងក៏បានហើយខ្ញុំឆែកឲ្យក៏បានដែរអីទេបងពាក់ព័ន្ធជាមួយនឹងប្រវត្តិរបស់រថយន្តណាចាហើយពាក់ព័ន្ធមួយចាការបងមលូខាងបងអូនមានសេវាកម្មបងមលូហ៎បងចាសម្រាប់បងមលូបងចូលរួមត្រឹមតែចា10ឬក៏ 15% ទេអាចធ្វើការសិក្សាបងមលូបានហើយហើយសម្រាប់ពលមានលម្អិតបងអាចតំណងតាមលេខទូរស័ព្ទចា0850709636អរគុណញាបលាបងប្អូនទាំងអស់គ្នា